ការរិះគន់បាទទៅលើប្រធានសាខាកោនឹងរដ្ឋកោនៅខេត្តបន្ទាយមានជ័យពាក់ព័ន្ធទៅនឹងការដាក់ប៉ោះត្រួតពិនិត្យបាទយកលុយដាក់ខែពីក្រុមឈ្មួញដែលធ្វើការដឹកទំនិញរួមមានទាំងការដឹកទំនិញកិច្ចពុនផងដែរក្នុងនោះគឺទីតាំងគនត្រូលត្រួតពិនិត្យរបស់សាខាកោយខេត្តបន្ទាយមានជ័យស្ថិតនៅលើកំណាត់ផ្លូវជាតិលេខ5ទៅមុខនឹងផ្លូវចូលតំបន់សេដ្ឋកិច្ចពិសេសដែលរងការរិះគន់ខ្លាំងៗលើការកំណត់យកលុយពីឈ្មួញឬក្រុមរជនដឹកទំនិញកិច្ចពុនដោយដាក់ខែនោះត្រូវបានលោកប្រធានសាខាកោនឹងរដ្ឋកោថ្មីដកទៅដាក់នឹងទីតាំងចាស់បាននៅចំណុចសាលាក្រហមនឹងបន្តធ្វើសកម្មភាពដដែលបាទសកម្មភាពពាក់ព័ន្ធទៅនឹងការយកលុយនេះហើយលោកឆែសុធាដែលជាប្រធានសាខាកោនឹងរដ្ឋកោខេត្តបន្ទាយមានជ័យដែលទើបតែចូលកាន់តំណែងមិនបានមួយខែផងក្រោយជំនួសលោកថោងសុខំភូបានឲ្យដឹងថាមូលហេតុដែលលោកដកប៉ោះត្រួតពិនិត្យទីពីទីតាំងខាងលើមកដាក់ទីតាំងសាលាក្រហមនៅក្នុងឃុំសំរោងស្រុកអូជ្រៅជាប់ព្រំប្រទល់ទីរំខេតគឺដោយសារតែទីតាំងនោះវានៅជិតព្រំដែនมันអាចគ្រប់គ្រងទំនិញនានាដែលនាំចូលពីប្រទេសថៃតាមច្រករបៀងម៉ាឡៃនិងច្រកអូ3ជាន់ម្យ៉ាងទៀតដោយពិនិត្យឃើញថាទីតាំងសាលាក្រហមជាទីតាំងងាយនឹងគ្រប់គ្រងបលល្មើសទើបលោកស្នើទៅអាជ្ញាធរខេត្តសម្រាប់ដាក់តែម្ដងចំពោះបោះទួលពិនិត្យផ្សេងទៀតលោកមិនលោកសុំបាទមិននិយាយតាមទូរស័ព្ទនោះទេសូមបញ្ជាក់ថាមុនពេលដែលលោកឆែសុធាមកកាន់តំណែងជាមេកោយនៅខេត្តបន្ទាយមានជ័យពោគឺនៅជំនាន់លោកថោងសុខំភូបានកាត់ឡើងនៅបញ្ហាតវ៉ាបិទផ្លូវពីសំណាក់ក្រុមអ្នករត់តាក់ស៊ីដឹកផ្លែឈើនិងទំនិញកិច្ចពុនច្រើនលើកច្រើនសាចំពោះការដាក់គនត្រូច្រើនកន្លែងរបស់កោយនឹងការឲ្យបង់លុយលើការដឹកផ្លែឈើឬទំនិញពេជ្រទួចជាមួយគ្នាគេក៏សង្កេតឃើញថាគនត្រូកោច្រើនកន្លែងនៅលើកំណាត់ផ្លូវជាតិលេខ5ពីមាត់ច្រកអន្តរជាតិប៉ោយប៉ែតមកកាន់ទីរំខេតបន្ទាយមានជ័យនៃក្រុងសរិសាភ័ណ្ឌលើចម្ងាយផ្លូវមិនដល់50គីឡូម៉ែត្រផងមានប៉ោះកោយដល់ទៅ5កន្លែងធ្វើសកម្មភាពបាទត្រួតពិនិត្យឲ្យឈ្មោះដឹកទំនិញកិច្ចពុនបងលុយឲ្យនិងបងថ្លៃក្បាលឡានសម្រាប់បាយរាល់ទំនិញមានពុនការបងលុយនេះខ្លះបងជាជើងហើយខ្លះទៀតបងគិតជាខែចាប់ពី150ដុល្លារទៅ200ដុល្លារសុតអាមេរិកការដកប៉ោះកយខាងលើពីសំណាក់លោកមេកយថ្មីត្រូវបានគេនិយាយថាគ្រាន់តែជាការផ្លាស់ប្ដូរដើម្បីងាយនៅក្នុងការគ្រប់គ្រងបន្លំមើលចំណែកឯការខុបខិតជាមួយនឹងឈ្មួញយកជាជើងយកជាជើងជាខែគឺនៅតែដដែលដោយរជនខ្លះនៅតែមិនចូលបង់ហើយបើកឆ្លងកាត់ដោយរលូនចំណែករជនដឹកទំនិញខ្លះទៀតដែលមិនបានបង់គឺត្រូវបានកយតាមចាប់បាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងការរិះគន់ពាក់ព័ន្ធទៅនឹងប្រធានសាខាកោនឹងរដ្ឋកោនៅខេត្តបន្ទាយមានជ័យមានន័យថាពីមុនបើប្រធានមុនក៏រិះគន់ប្រធានឥឡូវនេះក៏រិះគន់ដែរហើយប្រជាពលរដ្ឋក៏រិះគន់ពីចំណុចសំខាន់សំខាន់ដោយចំណុចទី1រិះគន់ទៅលើការដែលបណ្ដាបណ្ដោយឲ្យមានការទំនិញបាទកិច្ចពុនបាទធ្វើដំណើរឆ្លងកាត់ដោយមានការបង់ជាខែអីជាដើមទៅហើយមួយទៀតរិះគន់ទៅលើការដាក់កងត្រូនឹងច្រើនពេកឲ្យពួកគាត់ដែលធ្វើការដឹកទំនិញតិចតួចអីដូចជាផ្លែឈើតិចតួចហ្នឹងគឺគាត់ត្រូវការបង់ច្រើនមែនតើមុននឹងអាចច្រើនកន្លែងបាទច្រើនកន្លែងមុននឹងធ្វើការឆ្លងកាត់អញ្ចឹងទេប្រជាពលរដ្ឋគាត់និយាយថាទោះបីជាថ្មីបាទតែតើតើនឹងមេកយនៅខេត្តបន្ទាយមានជ័យទោះបីជាថ្មីឬក៏ចាស់ក៏ដោយគឺនៅតែដូចគ្នាបាទដូចគ្នានេះគឺថាដកបាទ
ដកខ្លាដាក់ពោះវែងចាបងនេះជាការលើកឡើងរបស់ក្រមប្រជាពលរដ្ឋដែលចាប់ប្រកាន់ទៅលើចំណាត់ការក្នុងការដកតំណែងក្នុងការផ្ទេរតំណែងប្រធានសាខាគយរដ្ឋកោក៏ដូចជាបដូរទីតាំងទោះបីជាបដូរឬក៏ដកមិនក្តៅគឺនៅតែមានការរិះគន់ពីសំណាក់ប្រជាពលរដ្ឋពាក់ព័ន្ធទៅនឹងរឿងនេះបាទចា